ៃពុកម៉ែបងប្អូនឥឡូវនេះនេះត្រីវារលឡើងអូនៗៗអួយឃើញហ្នឹងនេះនេះត្រីទាំងវងទាំងវងរលឡើងហ៎រលឡើងពីស្ដាស់ចូលស្រែនេះមិនស្ដាស់អូម៉ូឃើញដល់ខាងហ្នឹងនេះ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 ទីវិលឡើងវិលឡើងអូអូលោកមកលត់មកអត់លត់មកអត់ផុតអមរចាចង់ឡើងនេះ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 អូឡើងឡាត់ផុតយូនៗៗបានតែលើបានណូៗៗៗៗៗពេលទៅលោតឡើងមកអត់ផុតពីត្រៃពីត្រៃវាទៅទៅញ៉ែយូនៗៗៗណូក្នុងក្លុកនេះបើប្រៃត្រីច្រើនណាស់ត្រី